អនុញ្ញាតក្រុមនឹងជម្រាបសួរឲ្យលោកលោកស្រីគ្រីបិមិត្តជាទីមិត្តីផាច់ផាច់ពីកំភ្លៀងអនុសាវរីតែប៊ីរីខូចចិត្តជាងឈឺសាច់ក្រោយពីរត់ចោលរោងកែតោះយើងចង់ដឹងថាព័ត៌មានយ៉ាងណាដែរយើងតាមដានព័ត៌មាននេះទាំងអស់គ្នាប្រិយមិត្តដែលតាមដានខ្សែភាពយន្តរឿងភាគភរិយាសម័យថ្មីប្រកាសជាបានទស្សនាឈុតពេលកន្លងមកហើយថាដែលពិតជាឈុតប៊ីរីនិងស្រីណារៀបការជាមួយគ្នាប៉ុន្តែស្របពេលថ្ងៃមង្គលការរបស់អ្នកទាំងពីរបែរជាប៊ីរីកែប្រែថ្ងៃនោះមកជាថ្ងៃដែលស្រីណាឈឺចាប់ជាលើកទី2ដោយសារតែលោកបានរត់ចោលរោងការរត់ចោលរោងការរបស់ប៊ីរីលោកមិនមែនមានន័យថាមិនបានស្រឡាញ់ស្រីណានោះទេតែពេលនោះរឿងដែលលោកគិតគឺដើម្បីសង្គ្រោះជីវិតអតីតសង្សាររបស់ខ្លួនផុតពីការស្លាប់ដោយឡែកទង្វើរបស់លោកបានធ្វើឲ្យស្រីណាស្រក់ទឹកភ្នែកលើស្នាមរបួសជាលើកទី2ថ្ងៃនោះកន្លងមកប៊ីរីក៏បានមកសុំទោសឲ្យស្រីយ៉ាលើកលែងឲ្យខ្លួនដោយបកស្រាយគ្រប់យ៉ាងតែស្រីណាក៏ទ្រាំមិនស្ដាប់មិនបានព្រោះឈឺចាប់ខ្លាំងរហូតនាងទាំងប៊ីរីពីកំភ្លៀងប៉ុន្តែមើលទៅប៊ីរីព្រមទទួលយកគ្រប់យ៉ាងដោយសារតែលោកនឹងច្បាស់ថាលោកជាអ្នកខុសតើស្រីណាព្រមទៅលើកលែងទោសឲ្យប៊ីរីឬទេសូមរងចាំទស្សនាភាពបន្តទាំងអស់គ្នានៅក្នុងខ្សែភាពយន្តរឿងភរិយាសម័យថ្មីចាក់ផ្សាយនៅលើទូរទស្សន៍រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង 7:50 នាទីយប់នេះតទៅបរិបាកខ្លីក៏ត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានតាមសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណ